មកអស់នៅក្នុងខោសត្វមានមានញាណាញោមអូស្អប់ហើយយើងទេវតាមិនអាចនិយាយស្អីស្អីទីអាចទៅបានទេទេវតាមានអីទៅទៅណាហូតែជួយស្អីគេរបស់ខំខំញាណាស្មោចចូលអូយអត់ចាល់សោះតែស្អីណាអូនចាំថ្ងៃនេះមានព្រឺរោមមកតែស្អីទៅស្អីស្អីទេវតានៅភ្នំស្រុកអូនអញ្ចឹងចាប់ថាងទៅឡប់ទៅឡប់បើយើងទៅថាងកណ្ដាលតើយើងនិយាយ
ពីអតីតជាតិគុំសកទេវនាស្ដេចទេវតាចាំចាំតែថ្ងៃនេះត្រូវកម្មពីមរៀននៅខាងលើទីចុះចិត្តចិត្តនៅខាងកណ្ដាលគុណនិស័យនៅទីណាតាទេរ៉ូនេះកញ្ញាទៅអង្គចឹងចង់នៅបងយូរហោះហើរដើម្បីបំនាំយាយកត្រៃនេះក្រាប់ប្រាក់ទៅទឹកចុះទៅខាងមនុស្សក្នុងពេលឥឡូវនេះតែទេទេវតាទៅទីណាអូចាំចាំខ្ញុំមិនសឹងទេទេវតាទេវតាបានត្រង់ទឹកទាំងចាំអូបាទចឹងយើងចង់ទៅតាមនៅលោកក្នុងពេលឡើយណាតែទីណាអូនចាចាសំចែងជ្រូកចាក់យើងទៅណាyou
ៀតលោកឯងឡោកឡោកណាស់ហ្នឹងអូគេហើយទៅទៅអូអត់អីទេអូអីរីខ្លួនណាព្រៃខ្លួនណាព្រៃខ្លួនណាចាបាននៅតោះនឹងឯងឲ្យបងថាកណានឹងចាប់បងណានឹងនិយាយព្រោះមិនទីណៃគាត់មានវិជ្ជាប្រិយភាពអាមិនចឹងទេណាមហាខ្លះមកអួតអាងមកណងឲ្យភ្លេងខ្លះចាមកស្អីណាក្រុមភ្លេងខ្ញុំនៅភូមិនេះចានៅភូមិនោះមហាខ្ញុំចាអស់លោកចង់ទីអ្នកតំណងគេអួតចាតាមលេខទូរស័ព្ទណាចាជាសត្វប្រកាសលេខទូរស័ព្ទញ៉ាំអត់ទេអញញ៉ាំអូយញ៉ែមកទេអញណាជួងអូយញ៉ាំញ៉ាំអត់អូតអូញ៉ាំមិនញ៉ាំនឹងញ៉ាំប្រកាសលេខទូរស័ព្ទចាលេខទូរស័ព្ទក្រុមប្រភេទនេះយើងខ្ញុំអូនិយាយប្រកាសលេខទេក្រុមគេហ្នឹងហើយ02 44 74 50 អូអញមិនទេម្ដងខ្ញុំតាមទៅបូទេហោតែណាជ្រៀងមកខ្ញុំតែណាជ្រៀងខ្ញុំធន់រឿងបង
អីអាយទេធារាច្រៀងអីទេណាប្រុសច្រៀងតែបានទេដៃយ៉ាងល្បិចល្បងទៀតហើយបាច់ចោលហើយឥឡូវបាច់និយាយច្រើនទេឥឡូវបើប្រទេសធារាច្រៀងចង់បានលុយនឹងសួរអំនាងលុយអត់អំនិយាយថាអត់លុយមិនអំនាងលុយមិនបានបានដាក់100ខ្វាយអីអត់ទេមិនបានអត់ចូលទេឆ្លាតទៅវិញមិនប៉ុណ្ណាញ៉ាំមកបានអីគ្រប់អ្ហ៎អំនាងប្រាំបានដល់គេញ៉ាយមិនបំលែងនំនេះទឹកហ៎មិនលេងមកជូទៅគាត់ហត់5000ដល់ជុំវិញហ្នឹងហើយដល់ពេលខ្ញុំប្រមូលអស់ខ្ញុំផ្លេចបណ្ដោឈប់ជិះគេយូរលុយវិញលេងអត់បានអាឡេនេះអាឡេអំលេបលុយអីទេម្ដងនេះអារ៉ាឯងទៅបង្ខំគាត់តែមិនតែខ្ញុំជិះប្រូគាត់ឲ្យហ្នឹងហ្នឹងហើយអត់ឯងចឹងក៏បានដែរអីអញ្ចឹងខ្ញុំសំណុកចាយវិកាឲ្យទេពធីតាឯងកាន់មីក្រូខ្ញុំអញ្ចឹងអាឡេនេះមីក្រូខ្ញុំឯងកាន់មីក្រូខ្លួនឯងហ្នឹងហើយចាហើយហើយអីទេបានហ្នឹងបកកាយជិះបណ្ណានេះបាទសុំមុននឹងបញ្ចេញសំឡេងតត្រអៅត្រអ៊ុំនេះមកផងមកស្គាល់ខ្ញុំហ្នឹងរងាយហ្នឹងខ្ញុំហ្នឹងឯងប្តីអឿនស្រីមុំនោះប្តីអឿនស្រីមុំសក្តារាឯងហ្នឹងហេហេមានសុខសុភីអីមកចង់ញ៉ៃញ៉ៃទៀតលោកឯងលោកហេមិនទេទេបណ្ណាឥឡូវសុំអញ្ជើញលោកគ្រូផ្លែចាមុននឹងបញ្ចេញសំឡេងសូមអញ្ជើញអស់លោកលោកស្រីអ្នកនាងកញ្ញាថ្ងៃនេះក្នុងតារាឯកប្រចាំក្រុងប៉ោយប៉ែតតារាឯកអូយអន្តវិញស្អាតមកលីនេះបានឡើងបោអាក្រាតបោស្រីអត់បោស្រីអូយនេះខុសទៀតឯងមកហើយជំនាញមួយបាត់ក្រុមចំណងជើងឆ្លើយថាកាបលីបានផ្កាម្លិះអូគេនេះចង់មកតែទៅត្រូវការផ្កាផ្កានេះអូបានសុំចាយលោកគ្រូចាកាន់ផ្លែមីក្រូឲ្យខ្ញុំ
ើអាក្លៀននេះស្អីមកប៉ះអាដេញកោថោមកអ្នកម៉ាក់អ្នកចម្រៀងណាបើចឹងគាត់មិនឲ្យលុយអានអោយកញ្ញាណាចាំវិញបើឡាយទេវតានេះចាំចែកលុយពីអ្នកភ្លេងម្ដងទៀតតារាដៃគូមានអាខ្ញាញអូនបើតើនេះមកបាត់នេះគ្រប់ហើយទេណាអើយហេហេមិនចង់កោពេលានៃយើងមានតម្លៃអស់លោកចាបាទសូមជម្រាបភៀវចិត្តយុទ្ធទាំងអស់កម្មវិធីកាត់សក់តែងតែមានខុសហើយមិនត្រូវចាអញ្ចឹងកម្មវិធីសក់ដំណប់ចប់ដោយបរិបូរអូចាំឯងតែម្ដងចាំឯងនៅទីនេះចានៅជួងកត្រៃចាគេទៅពីអង្គការទៀតដែលជាគឺគុំសកតិវិរិយដែលជាស្ដេចទេវតាណាទេទីណាអូនអត់មានទេវតាពេលនេះយើងតឹងទៅលើសកតិវិរិយស្ដេចទេវតាយើងត្រូវលើកអាយគុំសុំដើម្បីសុំនៃកតាអ្នកក្បែរប្រាក់ទៅទឹកជួយលើកកតាកាត់សុខបកតរិទ្ធគុំប្រសិនមកពីណាទេវតាណាទេទីណាអូនព្រះប្រាំសុំលើកសកតិវិរិយដែលជាស្ដេចទេវតាគេបើគុំលោកព្រះឡាមកទេសវកទឹកជួយរិទ្ធិសានរិទ្ធិនោះសុំសកតិវិរិយស្ដេចទេវតាប្រទាននៃកតាអ្នកក្បែរប្រាក់ទៅទឹកអបានដូចសិទ្ធិក្រៃប្រាថ្នាស្អាតណាស់ប្រងស្អាតល្អប្រពៃសិតតអ្នកមានរិទ្ធិមានបារមីដោយសារលោកមេបាទាំងគួនងាយនេះហើយដោយសារអ្នកមានគុណអត់មានទេទេណាអោអ្នកម្ដាយលោកឪពុកអ្នកមានគុណចាចាម៉ែមានទំនុនដោយសារឪពុកហើយខកទៀតណាស់ទេណានិយាយខកទៀតណាអូខកទៀតហើយនេះណារឿងនេះត្រូវតែចឹងហ្នឹងគឺសញ្ញាស្រាផែនឯងទៅអត់ទៅអត់សោះបងចូលអានេះគេនេះកន្លែងនេះអឺកតៃអ្នកក្បាច់ប្រាក់កញ្ចក់ទឹកកាត់ឯខ្លះប្រងកាត់ទេវរិស្ដេចទេវតាបានប្រទានឲ្យកូនកំឡោះកូនកំមកាត់ឲ្យកូនកំឡោះខ្លាយខ្លួនអ្នកធំកាត់ឲ្យកូនកំមសបុលោចាយអូកាត់ឲ្យម៉ាយម៉ាយលើដៃមកម៉ាយម៉ាយឆាប់មានប្តីអូកាត់ឲ្យយាយយាយឆាប់ជូតាតាអូកាត់ឲ្យអោកសកុនកញ្ញាឆាប់ជូតារាខ្ញុំខ្លាអូចាទៀតលោកអើយឯងក៏ប៉ិនទេវតាលោកជឿគុំទេវតាខាងគួរស្រីនេះខាងនេះត្រង់លោកជួងលោកជួងបដារូបកបោបដាផងបងកំជួងអូហេតុអីទេវតាយើងក៏ដាក់ឲ្យច្រើនចំណេះបងកន្លែងនេះបបាក់នឹងគិតចាលោកទេវតាខ្លះក៏គិតនឹងឲ្យដាក់ប៉ុន្មានកន្លែងនេះបើសិនដាក់តិចខ្មាស់គេអូតិចមិនទៀតដាក់ច្រើនមានមុខមានមាត់អូយបើផ្លែខ្លះនិយាយដើមអាមិនចាំប្រាំពុនអីអូយលោកសេដ្ឋីនឹងរីហ្នឹងប្រាំពុនអូអីចឹងមានស្អីដាក់ប្រាំពុនតើអមមកទេណាអូគាត់ក៏ដាក់ពីរម៉ឺនមកខាងហ្នឹងហើយអាលុយអមពុនអាលុយអមពុនមកស្គាល់អមយីមិនហើយអត់ទៅគេទៀតអូចង់គេទៀតអីគាត់ឆ្លៃចាក់សោអូចាក់សោសោសិលិចចាហ្នឹងហើយអីក៏បងខ្ញុំគេលេងអូដាក់ប្រាំដាក់មកដាក់ប្រាំពុនបានអូស្អប់ណាស់អូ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 
ទៀតទៀតបាទចាយកាលកាលនៅកំងសង្ខាញ់ទៅមានប្តីនេះបាទសិនទៅចៃស្រីគឺតែព្រឹងនៅពុទ្ធទេវតាលោកមេបាទទៅកាត់សុំអង្គរកានេះសុំសក្តិវិរិស្ដេចទេវតាសុំជួយថែរក្សាលោកមេបាទទៅសម្រាប់លោកទីសុំរស់ស៊ីមានបានបានយូរវែងតរៀងទៅបងណាបងប្អូនទាំងអស់នេះម្នាក់មកមើលម្នាក់មកខ្ញុំឲ្យពរទៅអបអូនអស់ខ្លួនពីពុះចាំបងខាងចាទៅមកខាងទៀតចាស្រស់ស្អាតណាស់ជីលឹកអ្នកម៉ាក់ជីលឹកចាជីលឹកគាត់ចាឲ្យគាត់បាទបាទអូនជួយគាត់ម្ដងម្នាក់ទេកុំសោកគាត់ហីសេតិទីទេបងអញតចាំទៅខ្លួនគាត់ហ៎អីចឹងអាយយកទៅបងឲ្យមកអត់បានទេណាយទីចិត្តថាអីបាទទៅព្រះសូរចាអត់ទៅថារំជើបទៅណាអីសេចក្ដីទេណាមកទៅយកអត់ទៅណាមកមកអត់អំប្រងចាប់អង្គមិនជួបទេអូនណាដាក់ក្បោសិនអូនអញ្ចឹងឯងញ៉ាំអ្នកភ្លេងអ្នកភ្លេងមកបាក់ស្បែកជើងគេវាទឹកដងគេតាមចង់មកបាត់អង្គដៃអស់អូនចាំទៀតអូយចាបាទមកយកមកបាទអូនបាទអូនអំបាក់លើឃើញកូនយើងការប៉ុណ្ណេះបាទបាក់ជូនពរជ័យសេរីសុខស្រីព្រមទាំងប្រពន្ធស័ក្តិសិទ្ធិដែលមិត្តមានពិតរិទ្ធបារមីថ្ងៃនេះសូមជូនពរលោកនេះបាទរស់ស៊ីមានបានឲ្យបានយូរវែង100%អូនណាបាទតាមតាម100យកខ្ញុំលេងទៅវិញទៅមកឲ្យតែអញ្ចឹងចូលយ៉ាជិះយ៉ាណាទៅអរគុណចិត្តកូនប្រុសស្រីលើកដៃប្រណមឡើងគឺកូនប្រុសកូនស្រីលើកដៃប្រណមឡើងឲ្យយើងជួយនារីទៅកតមកគាត់ថាសូមជម្រាបថាពិភេកតកអញ្ជើញលោកមេបាបណ្ដាថាគុណព្រៃលោកឡើងកាត់មុនទៅណាទៅដល់លោកឡើងកាត់ទៅមកទៅដល់លោកចូលទៅតាមដៃកាត់តោទៅទៅសម្រាប់ពុចចប់ត្រឡប់មកវិញសម្រាប់ភ្នែកទៅព្រៃព្រៃដៃទៅណាគុណមេបាបណ្ដាលោកឡើងកាត់មុនទៅតាមដៃព្រៃបន្តមកលោកមេបាបណ្ដាខាងប្រុសព្រោះហើយចាស់ទុំរបស់ឡើងទីគូជាគូដល់រហូតដល់អស់គ្នាទៅទាំងពេលលោកមេបាបណ្ដាខាងគុណព្រៃលោកឡើងកាត់ចូលទៅតាមដៃទីពោទីជ័យហើយតាមកំឡប់ប្រុសរបស់យើងដូចជាមានដាក់ប្រាក់អបគុណកលិកឯណានេះតាមប្រឡប់បងលោកទៅទេណាតាមការគួរហើយសូមជឿថាចំពោះការគាត់ទៅជួយគុំមិនបានដាក់ប្រាក់នៅដៃក៏មិនគិតថាប្រុសអ្វីដែរតាមត្រូវតែខាងលោកអាចជួយមកក្រៅវត្តមានជាទីយុទ្ធទីពលជ័យពលប្រត្រីទីការត្រៃសម្រាប់ពិធីកាត់ចប់ក្នុងឱកាសវិរិយនេះលោកមេដាចាត់ទុំជុំគ្នាត្រៀមត្រាទៅពីគួងទៅទេវតាក៏ពុទ្ធសកលលោកក៏ត្រង់